អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោក maintenance ហើយស្រីអូនដែលល្បីលើ Facebook ហក់ចូលប្រលោកក្នុងស ай ត៍ភាពយន្តហើយស្រីអូនដែលប្រិមិត្តស្គាល់ថាគឺជាថៅកែផលិតផលថារិក្សាសំភោះសម្រាប់ធម្មជាតិនិងជាបុគ្គលល្បីល្បាញនៅលើបណ្ដាញសង្គមដោយសារតែសមត្ថភាព សបរសធនានីនេះពេលនេះបានហក់ចូលប្រលូកក្នុងវិស័យភាពយន្តគួរឲ្យភ្ញាក់ផ្អើលនៅក្នុងវិលៀបបោកពិធីក្រុងប៉ាលីត្រៀមចែងនៅម្សិលមិញនេះថាកែហាងដោះស្រស់ស្អាតត្រូវបានគេដឹងថាការហក់ចូលមកប្រលូកក្នុងវិស័យភាពយន្តនាពេលនេះគឺក្នុងនាមជាចាងវាំងផលិតកម្មផងនិងជាតួសម្ដែងផងដោយផលិតកម្មរបស់អ្នកស្រីមានឈ្មោះថាផលិតកម្មរៀមឬ រៀម production ដោយឡែករឿងដំបងរបស់ផលិតកម្មថ្មីថ្មងដែលតើបក្រង់ពលីនៅពេលនេះមានចំណងជើងថាកម្មជាប្រភេទរឿងបែបរំធូតខ្នាតធំ6បំ ضم ដោយតារាសម្ដែងអាចជាស្អាតស្អាតជាច្រើនចំណុចគួរឲ្យចាប់អារម្មណ៍តាមការបញ្ជាក់របស់ចាងវាងដល់ស្រស់ស្អាតផលិតកម្មអ្នកស្រីបានចំណាយថាវិកាមហាសាល វិញយកលឺឧបករណ៍ថតទំនើបមិនអោយចាញ់ផលិតកម្មក្រៅស្រុកឡើយស្រីអូនបានពន្យល់ថាមូលហេតុដែលអ្នកស្រីហក់ចូលមកក្នុងវិស័យភិបញ្ញនក៏ព្រោះតែទឹកចិត្តខ្ញុំស្រឡាញ់ហើយចិត្តស្រឡាញ់នេះបាននាំឲ្យអ្នកស្រីចង់ចូលរួមចំណាយអភិវឌ្ឍឧស្សាហកម្មភិបញ្ញនកម្ពុជាថែមទៀតក្នុងទិសដៅច្បាស់លាស់មួយក្រមហ៊ុនបានកំណត់ទស្សនៈវិស័យយ៉ាងច្បាស់លាស់ថានាំភិបញ្ញនខ្មែរទៅកាន់ពិភពលោក ហើយដូចនេះហើយបានជាយើងសម្ RAI វិនិយោគ500000ដុល្លារជាការដាក់ទុនដំបូងដោយ300000ដុល្លារលើកាមេរ៉ាថតលំដាប់ Hollywood, computer កាត់ត,រូបភាពឧបករណ៍ឆ្នៃសម្លេងនិងសំភារៈទំនើបផ្សេងផ្សេងទៀតនិងចំណាយ200000ដុល្លារទៀតលើការផលិតរឿងលើកទី1គឺរឿងកម្មឬហៅជាភាសាអង់គ្លេសថា Kama ni ក្រុមការងារផលិតរឿងកម្មរបស់ស្រីអូនត្រៀមនឹងចេញថតฉ াপ ฉាប់នេះហើយក្រោយពីធ្វើពិធីប្រពៃណីចាប់ស័ព្ពក្រុមរឿងនេះប្រមូលផ្ដុំដោយតារាប្រុសស្រីអាជីពជាច្រើនរូបមានដូចជាលោកខឹមសានីនកញ្ញាបេឡានិងតារាវ័យក្មេងស្រស់ស្អាតជាច្រើនរូបទៀតតួឯកប្រុសស្រីទាំងពីរបានពូលដោយដូចគ្នាថាពួកគេមានមោទនភាពណាស់ដែលបានចូលរួម ក្នុងខ្សែភាពយន្តធំរបស់ចាងវ៉ាងដែលត្រូវបានកេះស្គាល់ច្បាស់នៅលើបណ្ដាញសង្គមពិសេសគឺពេញចិត្តសាច់រឿងតែម្ដងដរឆ្នាំហើយពួកគេនឹងខិតខំមួយអស់ពីរលក្ខតិភមចាគឺពិតជាមិនធម្មតានោះទេសពមួយដងយងតែងតែឃើញស្រីអូនផលិតនៅខ្សែភាពយន្តបែបអប់រំបង្ហោះនៅក្នុងបណ្ដាញសង្គមតែប៉ុណ្ណោះប៉ុន្តែម្ដងនេះគាត់លេងមែនទែនចាយទុន50ម៉ឺនដុល្លារដើម្បីត្រៀមថត រឿងខ្នាតធំគឺមានចំណងជើងថាកម្មដែលអ្នកនាងក៏មានគោលបំណងនាំយកខ្សែភាពយន្តខ្មៃទៅកាន់ពិភពលោកហើយអ្វីដែលសំខាន់នោះឧបករណ៍ដែលប្រើប្រាស់សម្រាប់ថតខ្សែភាពយន្តគឺសុទ្ធតែលំដាប់ទំនើបដែលថតរឿង Hollywood តែម្ដងចាយើងនឹងទន្ទឹងរង់ចាំទស្សនារឿងកម្មរបស់ចាងវ៉ាងស្រីអូនມັນនឹងថាល្អមើលបែបណានោះទេ ជាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា